Ok, ស្វាគមន៍ប្រិយមិត្តអ្នកសិក្សានៅមេរៀនអង់គ្លេសថ្ងៃនេះវិលមកជួបផ្សាយជាថ្មីម្ដងទៀតខ្ញុំយកការសន្ទនាដែលទាក់ទងជាមួយនឹងការសួររកទីមានន័យថាគាត់បង្វែងផ្លូវគាត់សួររកផ្លូវដែលគាត់បានសន្ទនានៅក្នុងវីដេអូហ្នឹងឥឡូវខ្ញុំយកពាក្យទាំងអស់ហ្នឹងហើយជាមេរៀនខ្ញុំចង់ក្រងមកបរៀនបងប្អូនអូខេឥឡូវនេះនៅក្នុងពាក្យទាំងអស់ហ្នឹងថាតើគេសន្ទនាពីអីខ្លះពីរបៀបក្នុងការដែលបង្វែងផ្លូវណាអូខេនេះគឺជាក្បាលវីដេអូដំបូងសម្រាប់មកបរៀនបងប្អូនដើម្បីចែកចំណេះដឹងរបស់បងប្អូនឥឡូវនេះយើងចូលនៅក្នុងចំណុចនៃការសន្ទនាតែម្ដងអូខេទី1គឺពាក្យ Excuse me I got lost I'm looking for National Museum. Would you tell me how to get there? Okay. ខ្ញុំអាន2ដងឲ្យបងប្អូន Excuse me I got lost. I'm looking for National Museum. Would you tell me how to get there? Okay. អញ្ចឹងexcuse me នេះក្នុងភាសាអង់គ្លេសមានន័យថាអត់ទោសណាអត់ទោស excuse me អត់ទោស I got lost ហ្នឹងមានន័យថាខ្ញុំពង្វែងផ្លូវ I got lost ខ្ញុំពង្វែងផ្លូវហើយ I'm looking for ប្រយោគនេះគឺជាប្រយោគpresent continuous សកម្មភាពរបស់វាកំពុងតែបន្តហើយពាក្យ look for មានន័យថាស្វែងរក look for ស្វែងរកអូខេដល់ពេលlook at ក៏លេខមើលណាអូខេអញ្ចឹង look for ប្រែតែស្វែងរក National Museum ខ្ញុំប្រែមកពាក្យហើយចាំអានេះគឺខ្ញុំប្រែសរុបឲ្យតែម្ដង National Museum ហ្នឹងគឺសារមន្ទីរហើយ National ហ្នឹងនៃជាតិអញ្ចឹង National Museum ប្រែថាសារមន្ទីរជាតិហើយ Would you tell me តើលោកប្រាប់ខ្ញុំបានទេ how to get there ថាតើទៅទីនោះដោយរបៀបណា how to get there ទៅដល់ទីនោះ get ហ្នឹងបើយើងប្រែតាមពាក្យនីមួយមានន័យថាទទួលក៏ប៉ុន្តែ get at place មានន័យថាស្មើនឹងពាក្យ reach ហ្នឹងប្រែថាទៅដល់ណាចឹងខ្ញុំអានឲ្យ Excuse me I got lost I'm looking for National Museum Would you tell me how to get there ចឹងមានន័យថាអត់ទោសបាទខ្ញុំមកវិញផ្លូវខ្ញុំកំពុងស្វែងរកសារមន្ទីរជាតិតើលោកប្រាប់ខ្ញុំបានទេនៅទីនោះទៅដល់ទីនោះតើទៅដល់ដូចម្ដេចឬក៏អត់ទោសខ្ញុំវិញផ្លូវខ្ញុំកំពុងរកសារមន្ទីរជាតិតើលោកប្រាប់ខ្ញុំបានទេទៅទីនោះដូចម្ដេចទៅដល់អូខេអញ្ចឹង Would you tell me how to get there អូខេអញ្ចឹងគឺមកយល់នៅក្នុងមួយ slide នេះណាអូខេចូល slide ទី2បានចូល slide ទី2ហ្នឹងB ហ្នឹងភាគី B ហ្នឹងនិយាយថាម៉េច Don't worry it's around here you go ahead and turn right you'll see it Don't worry it is around here you go ahead and turn right you'll see it Don't worry ហ្នឹងកុំបារម្ភអីឬក៏យើងកុំភ័យអី it's around here it ហ្នឹងគឺសំដៅទៅលើសារមន្ទីរណាIt's around here សារមន្ទីរនៅម្ដុំនឹងឯង around here នៅជុំវិញឬក៏ភាសាខ្មែរយើងនិយាយថានៅម្ដុំនឹងអញ្ចឹងណាអញ្ចឹង it's around here សារមន្ទីរនៅម្ដុំនឹងឯង You go ahead and turn right you'll see it Go ahead ប្រែទៅមុខត្រង់ណា and turn right បត់ស្ដាំ you'll see it You'll see it ហ្នឹងមកពាក្យ you will ណា you will see itចឹង you'll see it ចឹងទៅត្រង់ហើយបត់ស្ដាំបន្ទាប់មកអ្នកនឹងឃើញសារមន្ទីរនឹង it ហ្នឹងគឺសារមន្ទីរចឹងមានកុំបារម្ភអីសារមន្ទីរនៅម្ដុំនឹងឯងលោកទៅមុខត្រង់ហើយបត់ស្ដាំលោកនឹងឃើញវាហើយអូខេចឹងសង្ឃឹមបងប្អូនយល់ទៅមុខទៀត
ok một tiếng cứ must I pass a main street and then turn right must I pass a main street and then turn right chẳng must I pass នឹងថាតើខ្ញុំត្រូវឆ្លង pass ឆ្លងដូចផាកអេសាមប្រែថាប្រឡងជាប់អូខេអញ្ចឹង main street ហ្នឹងប្រែថាផ្លូវធំហើយគេប្រើ article a ហ្នឹងដោយសារតែវាជាផ្លូវមួយដែលអត់ទាន់ច្បាស់លាស់ទេអញ្ចឹង must I pass the main street and then ប្រែថាបន្ទាប់មក turn right បត់ស្ដាំអញ្ចឹងប្រែថាតើខ្ញុំត្រូវឆ្លងផ្លូវធំហើយបត់ស្ដាំឬអូខេ must I pass the main street and then turn right តើខ្ញុំត្រូវឆ្លងផ្លូវធំហើយបត់ស្ដាំឬបាទទៅមុខទៀត Now after passing the main street you must pass two more small streets Now after passing the main street you must pass two more small streets ទេចឹង after បងប្អូនត្រូវចាំណាក្រោយពី after ហ្នឹងគឺបងប្អូនត្រូវប្រើ noun ឬក៏ gerund ប្រើ noun ក្នុងទីនេះគឺដោយសារតែតាមពិតដោយសារវាត្រូវមាន subject មួយទៀត after you pass the main street ប៉ុន្តែកាលណា subject នឹងដូចគ្នានេះឃើញ you កន្លែងនេះគឺ subject ហើយកន្លែងនេះគឺត្រូវមាន subject មួយទៀតអញ្ចឹងកាលណាមាន subject ដូចគ្នានៅក្នុងក្បួននៃការសរសេរវេយ្យាករណ៍គឺគេលុប subject មួយដែលដូចគ្នាហ្នឹងលុបចេញហើយកាលណាលុបចេញបន្ទាប់ពី after ហ្នឹងគឺគេប្រើពាក្យបើវាជានាមឬក៏ verb ing ឬក៏ gerund ណាអញ្ចឹង pass ហ្នឹងគឺជា verb អញ្ចឹងដើម្បីឲ្យវាទៅជានាមបន្ទាប់ពីប្រើ after ហ្នឹងគឺយើងប្រើ verb ing នេះ pass ទៅ passing ណា Okay, just now after passing the main street, you must pass two more small streets. ទេក្រោយពីឬក៏បន្ទាប់ពីឆ្លងផ្លូវធំ the main street ហ្នឹង main street យើងនិយាយខាងដើមវិញប្រើ article អីទេក៏ប៉ុន្តែនៅពេលដែលគេយកមកនិយាយម្ដងទៀតសកម្មភាពរបស់វាគឺត្រូវប្រើ article ដឹកមកពីមុខដើម្បីវាច្បាស់លាស់អញ្ចឹងណា No, after passing the main street, you must pass two more small streets. បន្ទាប់ពីឆ្លងផ្លូវធំរួចហើយអ្នកឬក៏លោកត្រូវតែឆ្លងផ្លូវតូចពីរទៀតណាអូខេទេក្រោយពីឆ្លងផ្លូវធំហើយលោកត្រូវឆ្លងផ្លូវតូចពីរទៀតអូខេបាទទៅមុខទៀត Could you please take me to get there? Could you please take me to get there? សូមមេត្តាជូនខ្ញុំទៅទីនោះបានទេកាលណាគេប្រើពាក្យ can និង could ណា could គឺវា more polite វាសមរម្យជាងវាពាក្យហ្នឹងវាមើលទៅគួរសមជាងណា Could you please take me to get there? សូមមេត្តាជូនខ្ញុំទៅទីនោះបានទេអញ្ចឹង take ហ្នឹងប្រែថាជូនណា take me Okay, could you please take me to get there? សូមមេត្តាជូនខ្ញុំទៅទីនោះបានទេបាទទៅមុខទៀត Okay, បាន B គេថាម៉េច Sorry, I made an appointment with others. Sorry, I made an appointment with others. សំទោសខ្ញុំមានណាត់ជាមួយគេហើយចឹង made appointment ណា made an appointment ហ្នឹងប្រែថាណាត់ជួបនរណាម្នាក់អីចឹងណាចឹង made an appointment ណាត់ជួបនរណាម្នាក់អូខេចឹងសំទោស sorry អាពាក្យនេះគេអាន sorry មិន sorry ទេ sorry I made an appointment with other សំទោសខ្ញុំមានណាត់ជាមួយអ្នកផ្សេងហើយអូខេបាទទៅមុខទៀតអូខេ Can I walk on foot to reach there? Can I walk on foot to reach there? តើខ្ញុំអាចដើរដោយជើងទៅដល់ទីនោះទេនេះ Can I walk on foot on foot ហ្នឹងប្រែថាដោយជើងយើងដើរនឹងជើងណា to reach there ទៅដល់ទីនោះទេអូខេបាន Yes really
It's not so far from here. Yes, really, it's not so far from here. បាទប្រកបណាស់ yes នឹងបាទ really នឹងពិតណាស់ប្រកបណាស់ It's not so far វាមិនឆ្ងាយពីទីនេះប៉ុន្មានទេអញ្ចឹង It's not so far from here អញ្ចឹងកាលណាដាក់ so ហ្នឹងមួយបើនៅក្នុងលក្ខណៈសួរពីសុខទុក្ខមានន័យថាមិនសូវប៉ុន្តែបើសួរអំពីចម្ងាយប៉ុន្មានទេណាអញ្ចឹង It's not so far from here វាមិនឆ្ងាយពីទីនេះប៉ុន្មានទេអូខេទៅមុខទៀតបាន A សួរថាម៉េច Is police station available around here Is police station available around here តើប៉ុស្តិ៍ប៉ូលីសនេះ police station ហ្នឹងប៉ុស្តិ៍ប៉ូលីសតើប៉ុស្តិ៍ប៉ូលីសមាននៅក្បែរនឹងទេនេះ available ហ្នឹងប្រែថាមាននៅណា around here ក្បែរនឹងឬក៏ម្ដុំហ្នឹងណា Is police station available around here តើប៉ុស្តិ៍ប៉ូលីសមាននៅក្បែរនឹងទេអូខេបាទទៅមុខទៀត It is over there It is over there វានៅខាងនោះ It is over there វានៅខាងនោះអញ្ចឹងបងប្អូនត្រូវរៀនពាក្យ over there over there និង there យើងប្រែថាទីនោះដូចគ្នាក៏ប៉ុន្តែកាលណាគេប្រើពាក្យ over there ហ្នឹងគេសំដៅទៅលើតំបន់ឬក៏ទីកន្លែងស្ថាប័នហ្នឹងមកដុំប៉ុណ្្នឹងឯង over there ក៏ប៉ុន្តែកាលណាគេប្រើពាក្យ there គឺនៅទីនោះគឺមានន័យថារាប់ច្រើនកន្លែងរាប់ច្រើនតំបន់អាហ្នឹងគេប្រើពាក្យ there តែទៅពេល over there គឺគេរាប់តាមម្ដុំហ្នឹងទេណាបងប្អូនអូខេសង្ឃឹមតែយល់ទៅមុខទៀតមួយទៀតគេថា A គេថា I'm sorry I'm a stranger here myself I'm sorry I'm a stranger here myself ខ្ញុំសុំទោសខ្ញុំខ្លួនឯងជាអ្នកចម្លែកនៅទីនេះ I'm stranger នឹងមានន័យថាខ្ញុំរៀងប្លែកមកកន្លែងហ្នឹងរៀងប្លែកចឹងទៅធ្វើខ្លួនគាត់វែងអញ្ចឹង I'm a stranger ហ្នឹងខ្ញុំអ្នកប្លែក here ទីនេះ myself ដោយខ្លួនឯងណាខ្ញុំសុំទោសខ្ញុំខ្លួនឯងជាអ្នកចម្លែកនៅទីនេះបាទទៅមុខទៀត Are you a tourist Are you a tourist Are you a tourist តើលោកជាអ្នកទេសចរឬ tourist ហ្នឹងអ្នកទេសចរណាអូខេទៅមុខទៀត Yes I am Thank you very much Yes I am Thank you very much បាទលោកខ្ញុំជាអ្នកទេសចរអរគុណច្រើនណាលោក Thank you very much អរគុណច្រើនណា You're welcome You're welcome បាទមិនអីទេ You're welcome បាទមិនអីទេអូខេអញ្ចឹងប៉ុណ្្នឹងចាស់ហើយជួបគ្នានៅវីដេអូក្រោយទៀតអរគុណសម្រាប់ការតាមដាននិងការរៀនសូត្រហើយកុំភ្លេចចូលមក Subscribe ទាំងអស់គ្នាដើម្បីទទួលបានមេរៀនបាយបាយជួបគ្នានៅវីដេអូក្រោយទៀត